សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្លឹកមាសឈុតរាត្រីស្រមោលសរបស់ Miss Universe កម្ពុជា2018មិនត្រឹមតែស្អាតទេថែមទាំងមានការច្នៃប្រឌិតខ្ពស់ទៀតផងនៅពេលខាងមុខដ៏ខ្លីនេះបវរកញ្ញាតំណាងកម្ពុជានឹងចូលរួមការប្រកួតដ៏ធំលំដាប់ថ្នាក់អន្តរជាតិគឺ Miss Universe 2018ដែលបេក្ខភាពចូលរួមតំណាងប្រទេសកម្ពុជាប្រកួតនៅក្នុងកម្មវិធីដ៏ធំនេះគឺកញ្ញារឿណាតដែលមានវ័យ21ឆ្នាំក្រោយពីបានបញ្ចេញឈុតតំណាងជាតិឈ្មោះព្រះរាជាណាចក្រអច្ឆរិយៈព្រមទាំងបង្ហាញពីទម្រង់អត្តសញ្ញាណនិមិត្តសញ្ញាដែលតំណាងឲ្យប្រវត្តិសាស្ត្រវប្បធម៌និងលក្ខណៈសម្បត្តិពិសេសផ្សេងៗរបស់ព្រះរាជាណាចក្រកម្ពុជាដែលជាប្រជាជាតិដ៏អស្ចារ្យមួយមានការគាំទ្រជាច្រើនពីសំណាក់បងប្អូនខ្មែរក៏ដូចជាសិល្បករសិល្បការិនីទាំងអស់ទូទាំងប្រទេសសូមបញ្ជាក់ផងដែរថាក្នុងឈុតរាត្រីសមោសរ Evening Gown ក៏ជាផ្នែកមួយដ៏សំខាន់សម្រាប់ការប្រកួតបវរកញ្ញាចក្រវាល Miss Universe ផងដែរយ៉ាងណាមិញបវរកញ្ញាចក្រវាលកម្ពុជា2018ក៏បានបញ្ចេញឈុតរាត្រីសមោសរដែលមានឈ្មោះថាស្លឹកមាសជាការច្នៃម៉ូដដោយលោកសានអាតដោយឈុតរាត្រីសមោល Evening Gown នេះនឹងត្រូវយកទៅប្រកួតនៅវគ្គPreliminary ជាមួយនឹងឈុតតំណាងជាតិនៅថ្ងៃទី11ខែធ្នូនៅទីក្រុងបាងកកប្រទេសថៃចាគឺនេះឈុតមួយទៀតហើយដែលតំណាងឲ្យប្រទេសកម្ពុជារបស់យើងចូលរួមក្នុងការប្រកួត Miss Universe 2018គឺថាពិតជាស្រស់ស្អាតមែនទែនហើយឈ្មោះមួយឈុតនេះដែរមានឈ្មោះថាស្លឹកមាសដែលធ្វើការ design ឡើងដោយលោកសានអាតគឺពិតជាស្រស់ស្អាតហើយនឹងប្លែកខ្លាំងជាពិសេសឈុតតំណាងជាតិដែលបញ្ចេញពេលថ្មីៗនេះគឺបវរកញ្ញាកម្ពុជារបស់យើងបានក្រងមានឈ្មោះថាព្រះរាជាណាចក្រអច្ឆរិយៈគឺមានរូបទង់ជាតិក៏ដូចជារូបផែនទីនៅខាងក្រោយដែលមានការគ្រប់គ្រងយ៉ាងខ្លាំងពីប្រជាជនខ្មែរយើងយើងឃើញថាមួយឈុតនេះមានពណ៌មាសដែលស័ក្តិសមនឹងឈ្មោះស្លឹកមាសខ្លាំងណាស់ហើយនេះក៏ជាឈុតមួយដែលយើងឃើញថាជាស្នាដៃថ្មីយើងមិនដែលឃើញពីមុនមកនោះទេហើយពួកយើងក៏សង្ឃឹមផងដែរថាបវរកញ្ញាកម្ពុជារបស់យើងនឹងទទួលបានលទ្ធផលល្អនៅក្នុងការប្រកួត Miss Universe 2018នេះផងទៅចោះបងប្អូនខ្មែរយើងកុំភ្លេចជួយគាំទ្រក្នុងការប្រកួតនេះព្រោះថាប្រហែលជាមានការបោះឆ្នោតដើម្បីជ្រើសរើសឈុតតំណាងជាតិដែលស្រស់ស្អាតទៀតហើយដូច្នេះកុំភ្លេចធ្វើការចូលរួមគាំទ្រនៅបៃខានារីតំណាងប្រទេសកម្ពុជារបស់យើងដើម្បីឲ្យទទួលបានលទ្ធផលល្អនៅក្នុងការប្រកួតនេះចា៎តេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា